នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្កម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពន្យល់កម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសិទ្ធិដល់ម្ចាស់ក្សត្រីប្រើគ្រីមឌីអម៉ាក់ខ្ញុំមិនទៅទេម៉ាក់ម៉ាក់អញ្ជើញទៅវិញចុះខ្ញុំមិនទៅទេគឺខ្ញុំចង់នៅទីនេះឌីមិនចឹងកូនគឺខ្ញុំមានហេតុផលរបស់ខ្ញុំណាស់ម៉ាក់មិនក៏កូនឌីគឺងប់ងល់ជាមួយនឹងភារាយដល់ថ្នាក់នេះវ៉ាន់ឌីនិងភារាកំពុងតែឆ្លោះគ្នាឲ្យពួកគេមើលគ្នាច្បាស់សិនទៅមកគិតថាពួកគេនឹងទៅផ្ទះវិញដល់ខ្លួនឯងជាមិនខានវ៉ាន់ឌីគេលឺប៉ាថាចង់គេធ្វើការធំចុះបើព្រោះតែស្រីម្នាក់គេបំភ្លេចអ្វីគ្រប់យ៉ាងអស់ទៅហើយនឹងតើធ្វើម៉េចទៅបើគេនៅតែធ្វើបែបនេះទៀតនោះបងមិនអាចប្រគល់ការងារធំដុំឲ្យទៅគេបានទេណាបងពិតជាអស់សង្ឃឹមជាមួយនឹងគេខ្លាំងណាស់យ៉ាងណាក៏លែងមានកូនម្នាក់ទៀតដែរប៉ាសុំប៉ាកុំអស់សង្ឃឹមអីណាប៉ាសង្ឃឹមថាកូនមិនធ្វើឲ្យប៉ាអស់សង្ឃឹមទេណាម៉េចឯងកូននឹងធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីឲ្យប៉ាម៉ាក់បានសុខចិត្តល្អល្អហើយកូនក៏អរគុណដល់ប៉ាម៉ាក់ដែលទុកចិត្តកូនអេកូនប្រយ័ត្នទៅម៉ូតូម៉ូតូម៉ូតូប៉ាយ៉ាងណាអើកូននេះប្រយ័ត្នដល់ប្រយ័ត្នគឺគេរបួសធ្ងន់ធ្ងរដល់លលាកបាត់
េលនេះអ្នកជំងឺមិនទាន់ដឹងខ្លួនឡើយទេតើមានវិធីណាទេលោកគ្រូតែត្រូវរៀបចំអញ្ជើញគាត់ទៅបរទេសសូមមកទៅបរំទៅតែយើងត្រូវបញ្ជូនគាត់ទៅបរទេសបានទេលោកគ្រូគឺមិនបានទេគឺដោយសារក្បាលរបស់គាត់មានរបួសធ្ងន់ធ្ងរហើយក៏បាត់បង់ឈាមអស់ច្រើនទៀតខ្ញុំមិនឲ្យទីម៉ែអត់ទេខ្ញុំមិនឲ្យទេឲ្យម៉ែភ្លាមកុំម៉ែកុំធ្វើចឹងអីម៉ែខ្ញុំមិនឲ្យម៉ែទេអញចង់យកតាណាឲ្យម៉ែភ្លាមមកអញកុំធ្វើបែបនេះដាក់ម៉ែខ្ញុំប្រាប់ថាមិនឲ្យទេឲ្យយើងភ្លាមអើយឆាប់ឲ្យម៉ែភ្លាមហេអើយLord!
ើយើងតោះមកកាលនោះខ្ញុំដូចជាចាំថាគាត់មានកូនស្រីម្នាក់ឈ្មោះចេរី